สนิทกิจได้จอมาตัวสนาวิดีโอทายสาสำรอนังสกเพียบแบบธรรมจิตสบายสอมัดพลิตลานักขมิ้นสนามแต่งแต่เจียบบบนองปรารถนาสำหรับนุกรบเนียไงนี้ขยมนังบังไฮบังปอนปีวิธีลีเลขัดไตมกได้ทั่วสบายสอพลิตลานักขมิ้นสนามประสันเบอร์บังปอนมีนจำนับอารมณ์สมันต้องตุสนาระหดดัจับประบ้านแตงบระนังเนรีเครื่องซ้ำดับบงและบางปอนหนึ่งตระก้าคือเลเล็บมกเฟียอันเลิฟลี่จำนวนม้วยกันจับเลเล็บมกเฟียอันเลิฟลี่สมบูรณ์แต่ด้วยวิตามิน B3 วิตามิน C วิตามิน E និងវិតាមីន D ដែលផ្ដល់ឲ្យបងប្អូននៅស្បែកដែលសខ្ចីនិងភ្លឺថ្លាភ្លាមគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺថ្នាំដុសធ្មេញពណ៌សចំនួន1ស្លាបព្រាកាហ្វេតាមរយៈការលាយគ្រឿងផ្សំទាំងពីរមុខនេះបញ្ចូលគ្នានឹងជួយបំបត្តិស្នាមអុចខ្មៅបំបត្តិស្នាមផ្សេងៗនិងធ្វើឲ្យស្បែករបស់បងប្អូនមានសភាពភ្លឺរលោងភ្លាមគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺវីតាមីន C ចំនួន3គ្រាប់ឥឡូវនេះសូមបុកវីតាមីន C ឲ្យបានម៉ត់ល្អបន្ទាប់មកសូមចាក់វីតាមីន C ចូលទៅក្នុងល្បាយនេះគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាកាហ្វេសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អលែខាត់ផ្ទៃមុខរបស់យើងគឺបានរួចរាល់ហើយសូមលាបឡេនេះថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចឬបងប្អូនក៏អាចយកមកលាបដៃនិងដងខ្លួនបានផងដែរសូមទុកចោលរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេផ្ដោតសំណើមដែលបងប្អូនប្រើរាល់ថ្ងៃសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងមានផ្ទៃមុខដែលសភ្លឺថ្លានិងគ្មានស្នាមប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ